ជំនួសសូមបងប្អូនអ្នកនឹងឯងនេះមានដំណឹងមួយជាអំពីបងប្អូនដែលរៀនសាវិទ្យាក្នុងប្រព័ន្ធរបស់ក្រសួងពីកម្រិតមួយដល់កម្រិត 5 ហើយស្វាគមន៍បងប្អូនដែលគាត់រៀនរយៈពេល100ម៉ោងហើយប៉ុន្តែនៅពេលដែលគាត់ប្រឡងឡើងកម្រិតឧទាហរណ៍ដូចបងម្នាក់នេះគាត់រៀនជំនួសក្រសួងកម្រិត 3 ដល់ពេលរៀនបាន 3 ខែហើយគាត់ទៅប្រឡងបានពិន្ទុ 50 3 ពិន្ទុអញ្ចឹងនៅខ្វះ 7 ពិន្ទុទៀត 7 ពិន្ទុទៀតបានអាចឡើ
ជំរាបលា